ជំនួសច្រើនបាទចេញអស់ទៅទៅហើយចេញបន្តបន្តទៅវានៅទីដែលគេតូចតូចនៅអឺរ៉ុបដែលត្រូវការtransit fly ពីមូស្គូបែរចែកទៅទៀតអញ្ចឹងយើងត្រូវរងចាំបាទអញ្ចឹងប្រទេសតូចតូចមានហុងគ្រីហុងគ្រីឆេកូអូឡូនស្អីហ្នឹងគឺប្រទេសតូចតូចហ្នឹងគឺនិស្សិតទៅហើយនឹងជឿ10អ្នក20អ្នកនេះមកក្រុមក្រុមមកក្នុងឆ្នាំឆ្នាំអញ្ចឹងក្រោយមានក្រុមធំធំជាងទៅអស់វានៅសល់ក្រុមតូចតូចហ្នឹងគឺបន្ទួបន្ទប់កាន់តែធ្ងន់ព្រោះអីត្រូវលៀងបន្ទប់ទឹកនៅសកលវិទ្យាល័យយើងនេះគ្រប់ជាន់ជារៀងរាល់ថ្ងៃហើយជំនាន់នោះអត់មានទឹកចែងចឹងទេគឺដងទឹកយូរពីក្រោមទៅបាទយូរពីក្រោមទៅតែលៀងគ្រប់ជាន់ថ្មីយើងនៅសកលវិទ្យាល័យយើងបន្ទប់បន្ទប់អត់ជឿមានបាទអញ្ចឹងដល់ពេលនិស្សិតចេញទឹកអស់ច្រើនទឹកនៅសល់តែពួកក្រុមខ្ញុំចំបកណាខ្ញុំទៅទៅ10ក្រុមបាត់មកក្រុម10អ្នក20អ្នកទៅប្រទេសអឺរ៉ុបទៅទៅត្រូវទទួលបន្ទុកនឹងទាំងអស់ដល់នៅសល់ក្រុមខ្ញុំក្រោយគេរំផត់ទៅប្រទេសមួយកាលីក្រោយគេរំផត់នៅសល់តែ21អ្នកកាន់តែធ្ងន់ធ្ងរទៀតលៀងបន្ទុកទឹកហ្នឹងបាទហើយនៅក្រោយសាលាបោទូនឹងមានធំជួរមួយហើយមានដាក់ខ្នោបដាក់